ងៃនេះខ្លានាំមកមើលស្រូវឥឡូវមកដល់ឥឡូវនេះទឹកឡើងខ្លៅវិញទៅភូមិអូទៅចាំឥឡូវណាទៅភូមិអូផ្លូវណាអូមកឆ្កែនោះចុះទឹកអត់ដែរឡើយទៅតាមទឹកស្ពានឡើយហើយផមហ្នឹងវាក្តៅវាចុះមួយទឹកវាចុះចាប់ត្រីដែរដឹងតាហ៊ានទៅចូលទឹកគួយហូវទៅបាត់ឡើងវិញហ្នឹងឯងទឹកទឹកមកពីស្ទឹងគេហៅថាទំនប់អូរុនពៅណាធ្លាក់ចូលអាងទៅពេញគួយឥឡូវទឹកគួយខំម៉ាញ់ណាហើយអ្នកស្រូវក្នុងអាងទៅពេញគួយល្មមល្មមជ្រោតទៅទឹកចូលច្រើនណាចឹងហើយមើលអ្នកបងត្រីនឹងទឹកចូលពីកាលណាយើងនៅនេះមិនទៅដឹងទេអ្នកមកពីចងាយណាសើតអ្នកបងត្រីយើងខានមកស្រែយូរអត់ដឹងថាពេលមកបងត្រីលីងអញ្ចឹងដាក់សណាញ់មកដែរបាទមកមើលនេះដាក់សណាញ់មកបងត្រីគេដែរអញឲ្យដាក់សណាញ់នេះសណាញ់ជ័យសណាញ់គេបងហ្នឹងដល់ឡើងទឹកទៅឡើងខ្មាញ់ទឹកមកពីលើគឺក្រហមឥឡូវក្នុងអាងពេញគួយចាប់ដាំលិចបាត់កោះខ្លះខ្លះហើយលើកមុនឃើញកោះហើយរាប់រយណាអឺបងប្អូនគីមអ្នកបងត្រីមកច្រើនណាអញ្ចឹងមិញខ្ញុំដឹកស្រូវក្នុងអាងពេញគួយនឹងឯងណាអ្នកខ្លះជ្រោតទាំងទុំមិនទាន់ដាច់នៅខ្ចីច្រើនដោយសារទឹកឡើងខ្លាំងឡើងបញ្ចូលទៅត្រឹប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 អញ្ចឹងទេលិចអស់ខាតច្រើនខ្លះឲ្យដាក់សំណាញ់មកអត់ហ៎អញប្រាប់ទៅដាក់សំណាញ់មកបងត្រីឮគេថាទឹកឡើងទឹកឡើងអត់ហ្នឹងហើយអ្នកដែលបងប្អូនជួយចិត្តបងត្រីណាហ្នឹងហើយនៅខាងស្ពានអូសាផាងហ្នឹងចេញពីឡើងអាងកពីងគួយមកស្ដាំរហូតមកដល់ផ្សារកពីងគួយបត់ឆ្វេងតាមផ្លូវចាក់បេតុងហ្នឹងមកត្រង់រហូតមកដល់ខាងអូសាផាងអាចមកបងត្រីបានណាប៉ុន្តែបងបានបានអត់អត់ដឹងណាមានច្រើនណាអត់ទេចឹងសបាយទឹកទឹកច្រើនចឹងឡាយ៉ាប់ធ្លាក់ទឹកខ្ញុំនៅក្បែរពេលអញឡាយតែថតវីដេអូថតថតមិនបានមើលហើយលុបថ្ងៃមុនអ៊ំសានឲ្យបងឯណូនៅឡើងទីបងខាងលើនេះគាត់បានត្រី2 3 2 3
មិនបានឃើញហើយមកដែរអ្នកដែលចូលចិត្តបងត្រីជើញមកចុះណាទឹកបើកចូលហើយប្រហែលថ្ងៃនេះហើយខ្ញុំតាំងពីព្រោះស្រូវហើយឡើងទៅវិញតែបានមកហេណាចង់ចូល10ថ្ងៃហ្នឹងថ្ងៃដំបូងថាជិះទៅមើលស្រូវផងហ្នឹងទៅមើលស្រែចឹងទីនេះទៅមើលស្រែអូអ្នកដំបងវិញមកបងទៅតានោះតានោះអូមែនទេតាទិញដូងដែរនេះតាទិញដូងពាក់អាវកង់កង់បាទអ្នកទិញដូងខាងក្បាលខ្មោចមកបងនេះដែរទឹកទឹកនេះនឹងមកពីខាងណាទេណាណាចូលបលាយស្ទឹងអូដូនបើចេញពីហ្នឹងមកណាទឹកហូរមកធំក្លិនពួកឡាទួលដីក្ហមខាងនៅម៉ាទីនខាងនេះម៉ាទីនសបាយបងត្រីប៉ុន្តែអាបងត្រីទឹកហូរចេះខ្ញុំវាអត់ចេះបងអូខេបើបងគ្រាបអីចេះតែបងហើយបងទឹកហូរចេះសំណាញ់ស្អាប់តែ10មិន10ហាត់បានបងស្វនត្រីហើយខ្ញុំជាប់លើកតែសណាញ់បងមិនបែកណាអ្នកដែលចង់បងត្រីជាអាជីពក៏មកមកហើយអ្នកដែលចង់បងកំសាន្តជាលក្ខណៈគ្រួសារមានណាំងយ៉ាស់ណាំងអីមកលេងក៏មកមកណាកំណងសបាយមើលគេមើលឯងទៅឯឃើញទឹកនៅឯភ្នំណាខេត្តបាត់ដំបងយើងស្រុកឯភ្នំខាងព្រែកនរិនព្រែកអីហ្នឹងលេចចូលភូមិហើយព្រោះឯទឹកតាមស្ទឹងសកែហ្នឹងវាច្រើនចឹងទៅតែខាងកពីងពួយហ្នឹងអត់មានភ្លៀងទេភ្លៀងយកមិនតិចហុយហុយប៉ុន្តែទឹកនេះទឹកមកពីលើទឹកមកពីលើមើលនៅបានអ្នកគាត់ស្បេតដល់ស្បេតទាំងតែខ្លាចចូលទៅមកសំណាញ់4 5ត្រីសត្រីស្គិនអីហ្នឹងទៅទីច្រើនបងទីហ៊ុនពីហ៊ុន3ហ៊ុនពីហ៊ុនច្រើនពីហ៊ុនកលាស់ថ្ងៃមុនបងយដូនមួយខ្ញុំបង4ហ៊ុនមានណាអត់មានបានតតិចណាមានត្រីកិននេះតើដល់ក្លាទៅណាបើណាចូលមកទៅណាមកអង្គុយជួអាចទៅណានេះទឹកចូលវក់ណាមកមានឡានណាអ្នកខ្លះមកតាមមកសบายកំសាន្តលក្ខណៈគ្រួសារហ្នឹងមានឡានទាំងជីរ៉ាប់ទ័រមានទាំងអាប្រៃអឺសមានទាំងអាលិកសឺស
មានទាំង Nissan Highlander Tundra Camry 91មកចរច្រើនម៉ូតូតែហ្មងមកទឹកមាញ់ក្មួលហើយក៏សិនបើលាក់ចូលអីមិនដឹងថាអេទៅផុសឯណារួចទេនេះទឹកវាគួយអញ្ចឹងបើអ្នកចេះហើមអីទេខ្លាចអ្នកមិនចេះហើលមិនចេះហើលជាប់ហ្មងហើយអ្នកមកត្រូវគឺគាត់ប្រកែកបងណាចំណាញ់10ហាត់ជាងអីបងបែកខ្វល់ខ្វល់ឡាបងតាទៅយកសណាញ់វិញអីអាយអ្នកបងអញឈឺមើល